លោកពូទីនដាក់អ្នកសេដ្ឋកិច្ចស៊ីវិលគ្រប់គ្រងវិស័យការពារជាតិក្រោយដករដ្ឋមន្ត្រីចាស់ចោលកាលពីថ្ងៃអាទិត្យទី12ខែឧសភាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានជ្រើសរើសអ្នកសេដ្ឋកិច្ចស៊ីវិលម្នាក់ជារដ្ឋមន្ត្រីការពារជាតិថ្មីដ៏គួរឲ្យភ្ញាក់ផ្អើលក្នុងគោលបំណងពង្រឹងរុស្ស៊ីសម្រាប់សង្គ្រាមសេដ្ឋកិច្ចដោយព្យាយាមប្រើប្រាស់ថវិកាការពារជាតិឲ្យកាន់តែប្រសើរឡើងនិងទាញយកការច្នៃប្រឌិតកាន់តែច្រើនដើម្បីឈ្នះនៅអ៊ុយក្រែនជាង2ឆ្នាំនៅក្នុងចំនួនដែលបានធ្វើឲ្យភាគីទាំងពីររងរបួសយ៉ាងធ្ងន់ធ្ងរលោកពូទីនបានស្នើឲ្យលោកអង់ដ្រេបេឡូសូវអតីតឧបនាយករដ្ឋមន្ត្រីអាយុ65ឆ្នាំដែលមានឯកទេសខាងសេដ្ឋកិច្ចជំនួសសម្ព័ន្ធមិត្តយូអង្វែងរបស់លោកគឺលោកសេគីស៊ូហ្គោដែលមានវ័យ68ឆ្នាំជារដ្ឋមន្ត្រីការពារជាតិនោះវិមានក្រឹមឡាំងក៏បានឲ្យដឹងថាលោកពូទីនចង់ឲ្យលោកស៊ូហ្គោដែលទទួលបន្ទុកផ្នែកការពារជាតិតាំងពីឆ្នាំ2012និងជាសម្ព័ន្ធមិត្តដ៏យូរលង់មកធ្វើជាលេខានៃក្រុមប្រឹក្សាសន្តិសុខដ៏មានឥទ្ធិពលរបស់រុស្ស៊ីជំនួសលោកនីកូឡៃប៉ាដូសេវហើយថែមទាំងមានទំនួលខុសត្រូវសម្រាប់អាគារឧស្សាហកម្មយោធាផងដែរចំណែកលោកប៉ាដូសេវនឹងទទួលបាននូវការងារថ្មីដែលមិនទាន់ប្រកាសការផ្លាស់ប្ដូរដែលជាក់លាក់នឹងត្រូវបានអនុម័តដោយសមាជិកសភាគឺសំខាន់បំផុតដែលលោកពូទីនបានធ្វើចំពោះបញ្ជាការយោធាចាប់តាំងពីការបញ្ជូនទាហានរាប់ម៉ឺននាក់ទៅកាន់អ៊ុយក្រែនក្នុងខែកុម្ភៈឆ្នាំ2022និងហៅវាថាជាប្រតិបត្តិការយោធាពិសេសអ្នកនាំពាក្យវិមានក្រឹមឡាំងលោកឌីមីទ្រីពេស្កូវបាននិយាយថាការផ្លាស់ប្ដូរនេះមានន័យដោយសារតែប្រទេសរុស្ស៊ីកំពុងខិតជិតស្ថានភាពដូចសហភាពសូវៀតនៅពាក់កណ្ដាលទសវត្សរ៍ឆ្នាំ1980នៅពេលដែលយោធានិងអាជ្ញាធរអនុវត្តច្បាប់មានចំនួន 7.4% នៃផលិតផលក្នុងស្រុកសរុបឬហៅកាត់ថា GDP លោកពេស្កូវបន្តថានោះមានន័យថាវាមានសារៈសំខាន់ណាស់ក្នុងការធានាការចំណាយបែបនេះស្របគ្នានឹងត្រូវបានបញ្ចូលទៅក្នុងសេដ្ឋកិច្ចទាំងមូលរបស់ប្រទេសជាមូលហេតុដែលពេលនេះលោកពូទីនចង់បានអ្នកសេដ្ឋកិច្ចស៊ីវិលម្នាក់កាន់ការងារក្រសួងការពារជាតិអ្នកនាំពាក្យដដែលបានបន្ថែមទៀតថាអ្នកដែលបើកចំហចំពោះការបង្កើតថ្មីគឺជាអ្នកដែលនឹងទទួលបានជ័យជំនះលើសមរភូមិលោកបេឡូសើជាអតីតរដ្ឋមន្ត្រីសេដ្ឋកិច្ចដែលគេស្គាល់ថាមានភាពស្និទ្ធស្នាលជាមួយនឹងលោកពូទីនបានចែករំលែកទស្សនវិស័យរបស់មេដឹកនាំរុស្ស៊ីក្នុងការកសាងរដ្ឋដ៏រឹងមាំឡើងវិញហើយថែមទាំងបានធ្វើការជាមួយអ្នកបច្ចេកទេសកំពូលរបស់បរិសុខខ្លាំងរុស្ស៊ីដែលចង់បានការច្នៃប្រឌិតកាន់តែច្រើននិងបើកចំហចំពោះគំនិតថ្មីៗលោកដើរតួយ៉ាងសំខាន់ក្នុងការត្រួតពិនិត្យកម្មវិធីយន្តហោះគ្មានមនុស្សបើករបស់រុស្ស៊ីការរុះរើជួរមន្ត្រីបានបង្ហាញថាលោកពូទីនកំពុងពង្រឹងសមត្ថភាពទ្វេដងក្នុងការធ្វើសង្គ្រាមនៅអ៊ុយក្រែនហើយចង់ទាញយកសេដ្ឋកិច្ចរបស់រុស្ស៊ីបន្ថែមទៀតសម្រាប់សង្គ្រាមបន្ទាប់ពីលោកខាងលិចបានព្យាយាមជន់ពន្លិចសេដ្ឋកិច្ចរុស្ស៊ីដោយការដាក់ទណ្ឌកម្មរហូតដល់ពេលនេះសេតាវិទូរុស្ស៊ីភាគច្រើនបានធានាស្ថិរភាពនិងកំណើនសេដ្ឋកិច្ចបើទោះបីជាទណ្ឌកម្មដ៏តឹងរឹងបំផុតមិនធ្លាប់មានក៏ដោយចំណាត់ការរបស់លោកពូទីនទោះជាមិនបានរំពឹងទុកក៏រក្សាតុល្យភាពនៅកំពូលនៃប្រព័ន្ធស្មុគស្មាញនៃភាពស្មោះត្រង់ផ្ទាល់ខ្លួនបង្កើតបានជាប្រព័ន្ធនយោបាយបច្ចុប្បន្នលោកស៊ូហ្គោត្រូវបានរិះគន់យ៉ាងខ្លាំងដោយអ្នកសរសេរប្លុកយោធារុស្ស៊ីចំពោះការដកថយជាបន្តបន្ទាប់ដែលយោធារុស្ស៊ីត្រូវបានបង្ខំឲ្យធ្វើនៅក្នុងសមរភូមិឆ្នាំ2022លោកយេហ្គេនីព្រីហ្គូហ្ស៊ីនមេដឹកនាំក្រុមទាហានស៊ីឈ្នួលវ៉ាក់ណឺនិងជាអ្នករិះគន់ដ៏ខ្លាំងក្លាបំផុតម្នាក់លើលោកស៊ូហ្គោបានដឹកនាំការបះបោរផ្ដួលរំលំលោកស៊ូហ្គោកាលពីឆ្នាំមុនក្រោយមកលោកព្រីហ្គូហ្ស៊ីនក៏ត្រូវបានសម្លាប់នៅក្នុងការធ្លាក់យន្តហោះការផ្លាស់ប្ដូរនេះទំនងជាត្រូវបានគេមើលឃើញថាជាការប៉ុនប៉ងមួយដោយលោកពូទីនក្នុងការចំណាយលើវិស័យការពារជាតិទៅកាន់ការត្រួតពិនិត្យកាន់តែខ្លាំងដើម្បីធានាថាថវិកាត្រូវបានចំណាយប្រកបដោយប្រសិទ្ធភាពបន្ទាប់ពីសម្ព័ន្ធមិត្តលោកស៊ូហ្គោនិងអនុរដ្ឋមន្ត្រីការពារជាតិលោកទីមួអ៊ីវ៉ាណូវត្រូវបានចាត់ប្រកាន់ដោយរដ្ឋអាជ្ញាថាបានកាប់កេងលុយជិត11លានដុល្លារ